tập phơm mình cái đây đó này cô tôi xa nên trăm cô rồi mà một cái anh trăm ấy hả một cái anh trăm cố cô là bao này là mua tàu cô và thi sưu lên sưu là bây giờ à tân chơi không khang mạng mà chốt đây ăn rồi mà con mấy xã không plăng mấy đứa mà bò từ trăng đó là skull môi tam phết đấy tẹt tô hào à đây bạn cứ lên cái áo này nè đúng thì ơi bò lên ngập rồi đây con miên này con việc từng con mùi ngập đạt nó đạt mẹ đạt ngập chú chom chừng rồi đây con đấy miên con nào ăn phòng anh ấy con miên này mà miên nó ăn anh ấy con mình là này anh ấy con miên không lần sạch sọ mà bị mua lần đó cũng nát vào rồi nó à thôi một cô đi o nó không nói viện miên câu nào ăn mới đậm mới tục tề phải chân chiêm chân chiêm chân chiêm anh cốp rồi đó nó cốp bị thắt rồi thà chiêm vi anh trong tủ ảnh là có mọi đôi mi vi bằng này đòi chụp cô lo chăn bồn mà cái lạnh khai cái trong lụa khai cầm tên trong lụa muốn á mà là cô lo về bản sau khóa thêm một phần tay tầm khăn cứ tầm lại việc pua đập bơi đến tao hiện thua hiện dùng một lụa khai lụa chanh nhá bà đây mấy cô này lừa lại ta liếng chú chiếng pi bươn chật bay bươn này mà đập bơi đến tao về tầm lại việc pua tao mà mình hiện tình dùng một lụa mà sao mình phun cái móng này ai đào pen nó lon đập ao tha này để cái móng mình cất bị tầm lại á mà cô lo thủ đã chuyên chán nàoประมาณไงนี่ปันแต่ตลายไปพวกของพวกมาด้วยกระเมนูมีพามวยนู้ตลายไปเชียงปีปันอะไรบ้าปีปันมารวยเนาะมาเปิดจังเต้าตลายไปพวกจังกูละออนสกมายังชานมาได้จูบชากันเลยปันแต่สำคัญคือตอนตำไรพวกไปเจอเห็นติมันโลเตนี่กันติมันโจลประมวยสบายได้ของพวกมาปันพวกเพชรเกาลันเนี่ยมาเพชรเกาลันเนี่ยเวสรุลุไปยังได้ตลายเวทูเต้าก็ยังติงสรุพวกพวกแผ่นดับเวลาออกบางเกมเมนไอ้ปันแต่ตลายไปทลายมาเป็นจังตั้งเฮียทัวร์เต็นเฮียยมโลกใครยมม้อมาปวดเต็นเมียนในตำราการกูล้อเป็นแต่ปวดบอลตัวปลาตั้งแต่สเตียหลังจากตั้งก็ยังเป็นแต่เพชรปวดเกาลันมาโดดสั้นมากระดามาซ้ำรมมาระบายกัดระบายอะไรยังอะมาปวดแผ่นตะลีทมเต็นเฮียยมมอตีปวดมาซ้ำเป็นเอกมังตาจับไปตะไลไอเฮียกันจับไปปีปันปรามรอยลายลางเต้ามันออตีมันใบปันเจ้าตัวปีปันปรามไหมนะเติมปีปันสดาไอเฮียกันยังอาจยังยมโลกบ้านแผ่นล้อแต่เราเล่นเต้นเป็นเนี่ยก็มองใครอยู่มองมันเป็นเนี่ยรู้ก็กอบลุยเจ้ามาให้แผ่นนี่ติงสู้บอมเราเพียมพวกนี่มันอยู่ที่มันมาลายลวกคลาลวกตามมวยคลางพวกนะมานี่ตะเละของเราเลยนี่แหละมาปรำสันมาปรำเตี้ยละเงี้ยที่คือด่ามองมาละมองมวยเตี้ยมาจะมาเป็นตรกาก็มองอาจจะตัวมานี่ของเราเลยนี่ปรำขวามาปรำขวาแหละมาเพลียมลวกบุญเพลียมมันซอมีจะล้างมวยตุกลายหลุดจำมาเป็นตรการัวใบเราจะสับล้าเมียนตั้งหมดเมียนมวยเขาหนึ่งมันมีนี่มีกระลุมนี่มาใบเราจะสับล้าไอ้กันละตอนเตี้ยเธอเจ็ดกลายกรอกูแต่แหละกูเพลียมบุกไอ้กูใช้ปลาเป็นยังมาจังว่าคุณสิงเนี่ยจุดมาไอ้ประมาณนั้นนี่คือทาละวอลลงตั้งเตี้ยไอ้ปนมันเป็นต้นนาตีนี่งานไอ้ติงตะลองติงปูติงไอ้โจลเตี้ยตัวไอ้ตะลังตัวตะลังกองมาตะลังไอ้ตัวบาดกลางยังติงตัวนี่บาดสาจัดลังที่ให้ยังไงตีสามมวยนี่บานลังนะวะมาแต่เมียนลังไอ้ทอมดมมาเถอะทำไม่ได้มาปนกูกระมนลูกมาสดมนให้ลังเราตำดองมันหาเชลเธอไอ้จรานะปนมาสาครูสันยังเกิดละวอลเกิดฮอตเกิดเต้าเกิดมันจังเธอจราเต้าเกิดมานมนตะลุกสดมนกรุบไก่เต้าก็ลังเราเต้าปนมาทำมือเตะยังเตะโตเตะยังบานลังไอ้ทอมดมไม่เตะปนมาก็น่าเธอสำหรับเราบานไอ้โกนนี่จะสาวไปจะทำไมโกนจีกองจีสกีใจเลยไปเนี่ยทุกคนทำเราเลยกระจะสาวในโจได้ทำได้มันมาจะเมื่อมาลับเลยนี่แบบมาลับเลยได้หลังฮอตได้ทั้งหมดมันเป็นปนยำนูกับลีกรีปฏิกรีลีรุ่ยทำน้ำมาอย่างกับสาวลีปล่อยอะไรไอ้กระดาษบาดกรีก็ลีต่อขนมระบองต่อหาวทั้งไงเลยมาเนี่ยโอ้เดือบจำมาระบองตุกดะสรีอะไรสลับทั้งหมดสรีก็ต้องไปเราไงแต่ไปสู้หรอกว่าไงบรรทุกมาไงปนยังมาวันหลุดเลยเราเฉลี่ยบอกกับเวจุดเตะไหนเราสาจัดเราไงยัย
បាទទិញប្រាប់បដាសម្ភារៈដាក់បាទតឡើងកងមកតឡើងទូតឡើងអីបាទការងារចេះទៅការងារបើចាំផ្ទះបានអា2នាក់ឯងបងអើយមកបងអូនថ្លៃឃើញវាឯង2នាក់នេះកែមែននេះបាទក្រស្រែចង់20អត្តាក៏វាគ្រប់គ្រងធ្វើតែវា2នាក់កាន់អត់អីកាន់ណៃគោយន្តព្រោះស្រូវបាច់ជីបាញ់ថ្នាំអូអានេះកែអា2ឲ្យលក់ដូរបាទហើយបើថារឿងគ្រឿងគយន្តគ្រឿងអីគ្រឿងឡានអីឡានឆ្នៃឡាននេះវាធ្វើបានរឿងម៉ាស៊ីនឬអីបងប្អូនបាទតែចេះច្រើនយ៉ាងចេះច្រើនបាទឡើយល្ងាវចង់រកប្រពន្ធអា2នេះចង់មកប្រពន្ធនេះប៉ុណ្្នឹងវាយចេណាមុនទេអា2នេះអានេះភ្លោះហ្មងនេះភ្លោះបាទអាវសនោះបងអាវខ្ញុំប្អូនបានមើលមិនចូលច្រឡំខ្ញុំត្រឹមកាលស្កិលវាដំបងវិញច្រឡំអីដែរនោះបាទឡូវស្កិលហើយបាទការងារវាមិនថាការងារប៉ុណ្ណាតែវាភាក់សាងនេះវាគឺទៅហើយបណ្ដានផ្ទះបណ្ដានអីវាធ្វើបានអានេះតភ្លើងតអីបាទដល់ការងារអីវាធ្វើកើតដែរមិនដូចជំនាញរយបាទតែពីអ្នកបងប្អូននឹងភាក់សាងនេះធ្វើបានចេះអត់ប្រចាំប្រចាំនេះទេអាពីនេះទៅសើតឡាញ់វាត្រង់វាធ្វើការមិនចេះប្រចាំនេះបងបាទអាណាធ្វើអីធ្វើតែទៅធ្វើភាក់សាធ្វើនេះបាទការងារអូដល់ហើយប្រហែលថ្ងៃវាចាប់ដល់ទីចំណែកជួយធ្វើបងវាបាទតឡើងសូឡាហើយវាងនូនវាងអីវាដាក់ឲ្យនោះបាទតឡើងកងមកតឡើងអីនោះគ្រប់សັບបែបយ៉ាងស្អីវាធ្វើកើតដល់ពីនេះបាទឆ្នាំនេះចង់រៀបចេញមួយចាំមើលចាណាមុនចាំមើលខ្ញុំសើបរូមើលបងប្អូនណាមានអីឲ្យប្រហើបបងមកkalauចាប់សាច់ចាប់ឈាមជាមួយហេធូមកបាទនេះបងឡើងងាវនោះតែវាឡើងទូទួមួយទៀតនេះទូទួទិញដាក់ធំร้อยមកឡើងចង់រੂឲ្យដាក់ចង់ឃើញនោះកន្លែងចង់ចៀតទៅវាមុខតិចនោះចេះសណាសល់ប្រប្លោះបន្តិចនោះដាក់ទូទៅតែឡើងបានភ្លាមបងប្អូននេះសត្វទេសជននេះបាទយាយក៏កាត់មកអង្គុយមើលឲ្យកូនខ្ញុំដេកមើលឯនោះបាទតែឡើងធ្វើតេស្តបាទធ្វើតេស្តទូបាទដាក់ដើរភ្លាមរហបាទឥឡូវទូឡើយលេងសូវប្រើទូប្រើតែ Wi-Fi ដាក់តែ YouTube មើលនេះបាទខ្ញុំទៅឡើងឲ្យបានមើលគ្នាច្រើនមើលតែម្ដងមើលបានគ្នាច្រើនបើយើងមើលតាមទូរស័ព្ទមើលតែម្ដងម្នាក់បាទនេះកូនគោមកមួយទៀតបាទផែនចាំផែនចាំនេះលបាយកាត់តលេកាត់5ម៉ាន់ណាបាទនេះពើប៉ាស្មាត់នេះបាទបងប្អូនឆ្លាញ់ប៉ាស្មាត់នេះត្រូវមកដល់មកក្រិតទៅណាបាទហើយនិយាយរឿងធុកមូសឥឡូវខែនេះវាចង់ស្បាយមូសដែរបងប្អូនប៉ុន្តែណាវានៅមានខ្លះហេធុមិនឲ្យដាច់ទេបាទថ្មីគោ1គោ2ក៏ហេធុនៅដុតដែរម្ដងដុតបានតែភ្លឺបងប្អូនណាបាទហើយប្រម៉ូសិនបងប្អូនធុកមូសម្ដុំសល់តែ 45,000 ទេបងប្អូនណាបាទយកពីដុំទៅយើងព្រីសេវាកម្មដឹកជូនទៀតបងប្អូនណាបាទនេះចឹងបងប្អូនរុះរាន់កំងបាទម្ដុំ 45,000 រៀលបងប្អូនណាដុតបានមួយខែនេះដុតបានមួយខែជាងវាមាន40ដើមម្ដុំបាទម្ដុំមាន40ដើមហើយក្នុងម្ដុំដុតបានមកយប់ទៅភ្លឺបងណាបាទក្រោយខ្ញុំប៉ុណ្ណេះវាត្រូវដាក់2ដើមខាងនេះមួយខាងនោះមួយប៉ុន្តែកាលណាគោមានតែហៀងខ្ញុំដាក់តែហៀងហ្នឹងទៅបាទហើយតែម្ដងដុតទៅបានទៅភ្លឺហើយមូសរត់អស់បាទអញ្ចឹងបងប្អូនត្រូវការកំងធុកមួយទៅមកហេធុបានបងប្អូនណាបាទតម្លៃតែម្ដុំវាតែ 45,000 រៀលទេយកពីដុំទៅព្រីសេវាកម្មដឹកហើយក្នុងម្ដុំវាមាន40ដើមបងប្អូនណាបាទអញ្ចឹងសូមអរគុណសូមគោរពនិងជម្រាបលាបាទ